เวทีประวัติศิลปะกอขมายรสีละเรยยงละเวยละเวยทางทางเชียงใหม่ข้าวตามลายเสื้อชิ้นไม่เลยปลายคลายลุงมวยโตเจ้าลังเก่งกายได้รุมปึงសួស្តីលោកអ្នកស្ដាប់បទជួបបារាំងអន្តរជាតិ RFE ជាទីគោរពឱកាសនេះនេតិប្រវត្តិសិល្បករខ្មែរបានវិលមកជួបអ្នកទាំងអស់គ្នាជាថ្មីហើយហើយសម្រាប់ថ្ងៃនេះខ្ញុំបាទស៊ីងតារាអ្នកស្រាវជ្រាវប្រវត្តិសិល្បករកវីនិពន្ធនិងអ្នកចម្រៀងជើងចាស់សូមនាំអារម្មណ៍លោកអ្នកមកតាមដានប្រវត្តិរបស់អ្នកចម្រៀងខ្មែរយើងម្នាក់ទៀតនោះគឺបុរសធ្គាមខ្លាមហាទំនួញកៅសរ៉ាត់សំពោធម្មជាតិព្រៀបបាសវណ្ណបីដូចដួងច័ន្ទតារះពេញបរបីបារូបកាយលោកកែសរ៉ាត់បានរលាយបាត់ពីផែនដីនេះនៅលើទឹកដីអាមេរិកតាំងពីឆ្នាំ1991ក៏ពិតមែនប៉ុន្តែមរតកសំនៀងរបស់លោកកែសរ៉ាត់ទាំងប៉ុន្មាននៅតែដិតជាប់ក្នុងបេះដូងប្រជាពលរដ្ឋខ្មែរជានិច្ចគឺមិនខុសពីចម្រៀងរបស់សិល្បករចំនួនទស្សវត្សទី60និងទី70នោះឡើយអើជីវិតអើយើងបានសុខុមប្រជាពលរដ្ឋខ្មែរទាំងអស់ដែលរស់នៅលើទឹកដីកម្ពុជាទាំងមូលមិនថាក្មេងឬចាស់ទីគឺសុទ្ធតែស្គាល់លោកកែសរ៉ាត់ដូចគេស្គាល់លោកស៊ីនស៊ីសមុទ្រដូច្នោះដែរគ្មាននរណាម្នាក់ហ៊ានប្រកែកថាគេមិនស្គាល់អ្នកចម្រៀងធ្គាមខ្លាមហាស្រណោះសក់រួញអង្កាញ់ដ៏មានមន្តស្នេហ៍រូបនេះឡើយហើយបើអ្នកណាម្នាក់និយាយថាគេមិនស្គាល់ឈ្មោះលោកកែសរ៉ាត់គឺហាក់បីដូចអ្នកនោះមិនស្គាល់បត់ស្រណោះដីខ្មែរដ៏ល្បីល្បាញដូចនោះដែរស្រណោះអើយដីខ្មែរអើយដីស្រែងើចំកាងយ៉ាចិត្តខ្ញុំស្នេហាចាប់កំណើតនៅថ្ងៃទី10ខែមីនាឆ្នាំ1956ត្រូវនឹងឆ្នាំវកលោកកែសរ៉ាត់មានឈ្មោះដើមថាឈុំតេះកើតនៅភូមិវត្តកំផែងស្រុកបាត់ដំបងខេត្តបាត់ដំបងឪពុករបស់លោកឈ្មោះយ៉តឈុំចំណែកម្ដាយរបស់លោកឈ្មោះក្រិតសរ៉ាន់លោកកែសរ៉ាត់មានបងប្អូនសរុបទាំងអស់ដល់ទៅ7នាក់គឺប្រុស3និងស្រី4នាក់ហើយក្នុងនោះលោកគឺជាកូនទី2អាយុបាន8ឆ្នាំកុមារកែសរ៉ាត់ត្រូវឪពុកយកទៅឲ្យរៀនជាមួយព្រះសង្ឃនៅវត្តបច្ឆាក្នុងស្រុកកំណើតឯបាត់ដំបងនោះកែសរ៉ាត់គឺជាក្មេងឧស្សាហ៍ព្យាយាមនិងតែងជួយធ្វើការងារផ្សេងៗដោយក្មេងវត្តដទៃទៀតដែរកាលនៅក្មេងនោះកុមារកែសរ៉ាត់បានធ្វើឲ្យគេឯងកោតសរសើរនិងអស្ចារ្យគ្រប់គ្រប់គ្នាគឺកុមារនេះចេះស្មូតបានយ៉ាងពិរោះហើយអាចយកមាត់ដេញដូចជាសំឡេងចាប៉ីបេះបិទតែម្ដងទីបកសលនេះបានធ្វើឲ្យប្រជាអធិការវត្តពេញប្រទេសក្រៃលែងហើយតែងតំណកុមារនេះទៅស្មូតប្រគៀនសម្ដេចព្រះសង្ឃរាជគណៈធម្មយុត្តទ្រង់សម្ដាប់ជាញឹកញាប់ទីទ្រូសាកាលនៅកុមារនោះក្រៅពីឈ្មោះឈុំតេះឪពុកលោកក៏បានដាក់ឈ្មោះក្រៅមួយទៀតឲ្យលោកផងដែរថាឈុំកែសរ៉ាត់តែក្រោយមកពេលដែលលោកចូលប្រឡូកក្នុងសិល្បៈលោកក៏បានដាក់ឈ្មោះយ៉ាងខ្លីថាកែវសរ៉ាត់វិញប្រទៀងដោយពិតនោះក្នុងអំឡុងទសវត្សឆ្នាំ1960និង70គណៈដាល់វិស័យតន្ត្រីខ្មែរកំពុងរីកចម្រើនយ៉ាងខ្លាំងក្លានិងមានអ្នកចម្រៀងជាច្រើនដូចជាលោកស៊ីនស៊ីសមុទ្រលោកសុះម៉ាត់និងលោកអិនជេងជាដើមកំពុងតែល្បីល្បាញនោះលោកកែសរ៉ាត់នៅជាកុមារនៅឡើយក៏ប៉ុន្តែនិស័យសិល្បៈរបស់លោកមានយ៉ាងជោគជាំគឺលោកចូលចិត្តច្រៀងលេងតាមបទចម្រៀងរបស់កម្ពុជាសិល្បករទាំងនេះជានិច្ចហើយចេះចាំនៅបទចម្រៀងនានាជាច្រើនដែលលោកចូលចិត្តទៀតផងលោកពេលចូលវ័យជាយុវជននិងជាវេលាដែលខួរក្បាលកំពុងតែសម្រួចនឹងការសិក្សានោះស្រាប់តែរបបប៉ុលពតបានចូលមកដល់ហើយក៏នាំខ្លួនលោកឲ្យធ្លាក់ចូលក្នុងរណ្ដៅមហាសោកនាដកម្មដូចប្រជាពលរដ្ឋខ្មែរដទៃទៀតដែរឪពុកម្ដាយលោកត្រូវបានពួកទាហានអាវខ្មៅខោខ្មៅសម្លាប់ចោលទាំងអស់ក្នុងចំនួននោះគឺស្លាប់ដំណាលគ្នាក្នុងឆ្នាំ1977ឯបងប្អូនលោកមួយចំនួនក៏ត្រូវស្លាប់ជាមួយឪពុកម្ដាយលោកផងដែរលុះក្រោយពីដែលរបបប្រល័យពូជសាសន៍ប៉ុលពតដួលរលំនៅដើមឆ្នាំ1979
លោកកែសរ៉ាត់ដែលពេញវ័យកំឡោះទៅហើយនោះបានក្លាយជាកូនកំព្រារស់តែតោលគ្មានទីពំនាក់ហើយចំណែកបងប្អូនលោកដែលរស់នៅខ្លះពីរបបពលពតនោះក៏មិនដឹងចាត់ប្រត់ទៅដល់ណាអស់ដូច្នេះក៏ធ្វើឲ្យជីវិតរបស់លោកកំសត់ជន់ឬកំសត់ឪពុកម្ដាយក៏ស្លាប់អស់ហើយបងប្អូនក៏ប្រត់ប្រាស់គ្នារកមិនឃើញគ្រានោះលោកមានវ័យជាង20ឆ្នាំប្លាយហើយមិនយូរប៉ុន្មានក៏មានភរិយាផងដែរនិយាយពីស្រុកទៀសវិញពីនោះអ្វីត្បិតតែប្រទេសបានរំដោះទៅហើយមែនក៏ប៉ុន្តែខេត្តបាត់ដំបងឧត្តរមានជ័យនិងខេត្តជាប់ព្រំដែនដទៃទៀតស្ថិតនៅក្រោមការគ្រប់គ្រងមួយចំណែករបស់ទាហានប៉ុលពតនៅឡើយដូច្នេះហើយក្រោយមកលោកក៏បាននាំភរិយារត់ភៀសខ្លួនជាមួយប្រជាជនខ្មែរដទៃទៀតទៅកាន់ជំរំខាវិដាងព្រំដែនខ្មែរថៃព្រោះកាលនោះទឹកដីបាត់ដំបងមិនទាន់មានសុវត្ថិភាពនៅឡើយគឺទាហានប៉ុលពតតែងតែចេញអុកឡុកស្រុកភូមិនឹងនៅតែបន្តការច្បាំងគ្នាជាមួយទាហានរដ្ឋាភិបាលនិងទាហានវៀតណាមដែលមានវត្តមានពេញស្រុកខ្មែរនៅគ្រានោះមិនឈប់ឈរមកដល់ជំរំខាវិដាងលោកក៏ដូចជាពលរដ្ឋខ្មែរភៀសខ្លួនដទៃទៀតដែរគឺបានរស់ក្រោមការជួយទំនុកបម្រុងពីភ្នាក់ងារទទួលបន្ទុកជនភៀសខ្លួននៃអង្គការសហប្រជាជាតិប៉ុន្តែយ៉ាងណាក៏ដោយរបបគ្រប់គ្រងពេលនោះមិនបានគ្រប់គ្រាន់ឡើយព្រោះចំនួនមានតិចហើយដែលរងគ្រោះនិងជនភៀសខ្លួនមានច្រើនម្ល៉េះហើយម្នាក់ៗក៏ស្វាស្វែងរកការងារធ្វើបន្ថែមដើម្បីចិញ្ចឹមខ្លួននិងក្រុមគ្រួសារពេលនោះលោកកែសរ៉ាត់បានចូលរួមក្នុងក្រុមល្ខោនបាសាក់មួយដែលពួកអ្នករស់នៅក្នុងជំរំនាំគ្នាបង្កើតឡើងពេលនោះលោកមានតួនាទីត្រឹមតែជាអ្នកទីមវាំងនូល្ខោនប៉ុណ្ណោះនិងជួនកាលគេក៏ឲ្យសម្ដែងតែមិនមែនជាតួឯកទីគឺគ្រាន់តែជាតួថ្លុកកំ pl ែងដែលគូសមុខក្រវេមក្រវាមឬជួនកាលធ្វើជាតួអាគាំងចៅអេសីជាដើមឡាក់តែដោយសារអំណោយផលនៅសម្ដែងដល់ពីរុះក្រអួនក្រអៅពីធម្មជាតិនោះទើបគ្រានោះក្រុមល្ខោនក៏បានផ្ដល់ទូនីតិមួយទៀតឲ្យលោកគឺអ្នកច្រៀងជំនួសទូឯកពីខាងក្រោយឆាកព្រោះសម្ដែងរបស់លោកអាចស្រែកបានវែងនិងស្រែកបានខ្ពស់ដែលស៊ីគ្នានឹងចម្រៀងបែបបាសាក់នោះបែរមកស្នេហាវិញគណៈពេលកំពុងរស់ត្រដាប់ត្ដួសនៅជំរំខាវិដាងរងចាំអង្គការសហប្រជាជាតិបញ្ជូនទៅប្រទេសទី3នោះស្រាប់តែភរិយារបស់លោកក៏បានផាត់លោកទៅយកប្រុសថ្មីទាំងកូននៅខ្ចីមិនទាន់ទាំងបានមើលខូបស្រួលបួលផងដោយទុកឲ្យលោកនៅចិញ្ចឹមកូនម្នាក់ឯងយ៉ាងខ្លោចផ្សារឿងរ៉ាវនេះបានធ្វើជីវិតរបស់លោកជួបនូវភាពឈឺចាប់ឥតឧបមាទើបក្រោយមកពេលដែលលោកក្លាយជាអ្នកចម្រៀងយើងបានឮបទចម្រៀងជាច្រើនដែលលោកបានច្រៀងពីពរនីអំពីជីវិតនៅជាដែនខ្មែរថៃនោះក្នុងនោះរួមមានដូចជាបទខាវិដាងដួងចិត្តអនុស្សាវរីយ៍កំសត់លីអូនឆ្លងដែនស្នេហ៍កម្មឆ្លងដែនកម្មយើងទីកូនស្ដាយពន្លកស្នេហ៍និងបទអូនក្បត់បងហើយជាដើមឡាក់ស្នេហាគំឆ្លងបាទហើយខណៈនេះមុននឹងជម្រាបប្រវត្តិដ៏ជក់ចិត្តរបស់លោកកែសរ៉ាត់បន្តខ្ញុំបាទក៏សូមលើកជម្រាបមួយបទរបស់លោកដែលច្រៀងរៀបរាប់ពីជីវិតឆ្លងដែននៅអំឡុងដើមទសវត្សឆ្នាំ1980នោះមកចាក់ជូនលោកអ្នកស្ដាប់កំសាន្តមួយបទសិនបទនេះមានចំណោះជើងថាកម្មយើងទីកូនរួចខ្ញុំបាទសេងតារានឹងវិលមកជម្រាបប្រវត្តិលោកកែសរ៉ាត់ជូនជាបន្តទៀតកូនអើយកេងទៅបាត់នៅបំពេយំមាសនានំប៉ាចុកឈាមមហើយកូនយំម្ដងម្ដងឲ្យប៉ាក្រំក្រៀមមកស្រណោះដល់ឈាមដែលអនាថាហើយស្រឡាញ់គ្នាណាស់មិនដែលសើមលេចក៏ក្បត់បងណាស្រស់ពីស្រីចោលសាច់មួយដុំឲ្យស្គមរៀងរៃហកចោលរូបដីឥតក្ដីមេតាអកូនសំឡាញ់ស្មើនឹងជីវិតណាស្ម
ងៃនេះយើងពិតកំព្រីអាយកាងអើយធ្វើម្ដេចម៉ែកូនត្រូវការដុល្លារលេចនឹងអនុសាកុំសត់ឆ្លងដាយើងទៅកន្លងចាប់ទីពេលនេះទៅកូនខ្លាចជាក្មេងអនាថាគ្មានម្ដាយតែនៅមានឪពុកថ្នាក់ថ្នមថាតាមយថាកម្មយើងទៅចុះអើកូនសំឡាញ់ស្មើនឹងជីវិតណាយថ្ងៃនេះយើងពិតកំព្រីអាយកាងធ្វើម្ដេចម៉ែកូនត្រូវការដុល្លារភ្លេចអនុសាកុំសត់ឆ្លងដែរនេះគឺកម្មញើមកពីបុព្វេណាជាងមិនរួចទេនៅលើលោកីនាំកូនធ្វើទៀនសាងស្ពានជាថ្មីណាបញ្ជារូបស្រីផាត់មិនប្តីកម្មគុណណាពុំស្នេហ៍ខ្ញុំមានម្ចាស់ព្រៃភ្នំជួយជីវិតសាងសីលោកដឹងរឿងពិតថាស្នេហ៍ភក្តីទៀវកម្មអាប្រៃឲ្យព្រាត់គ្នាបានណាបាទលោកអ្នកស្ដាប់វិទ្យុបរាំងអន្តរជាតិ AFE ជាទីរាប់អានសូមបញ្ជាក់ថាពីនេះលោកអ្នកកំពុងតាមដានស្ដាប់នាទីប្រវត្តិសិល្បករខ្មែរដែលខ្ញុំបាទសេងតារាកំពុងអត្ថាធិប្បាយអំពីប្រវត្តិលោកកែសរ៉ាត់បាទហើយឥឡូវនេះខ្ញុំបាទនឹងជម្រាបអំពីខ្សែជីវិតនិងស្នាដៃអ្នកចម្រៀងដ៏ល្បីល្បាញនាទីសវត្សទី80រូបនេះឲ្យលោកអ្នកបានជ្រាបជាបន្តទៀតកលយ៉ាអូនប្រាចិន្តាមកមកអាមេរិកមិនភ្លេចទេពើចិន្តាបងនៅទួចនិតពុំងាបន្ទាប់ពីប្រពន្ធផិតរត់ចៅលោកទៅយកប្រុសថ្មីនោះធ្វើឲ្យដួងចិត្តរបស់លោកក្រំគ្រាយ៉ាងខ្លាំងប៉ុន្តែលោកនៅតែទ្រាំរស់មិនចុះចាញ់ព្រមលិខិតឡើយហើយក្រោយមកពេលវេលាក៏បានធ្វើឲ្យរបួសផ្លូវចិត្តរបស់លោកបានធូរស្បើយបន្តិចម្ដងបន្តិចម្ដងរហូតមកដល់ឆ្នាំ1981លោកកែសរ៉ាត់ក៏មានទំនាក់ទំនងជាមួយនារីម្នាក់ទៀតឈ្មោះចន្ទធូដែលជាអ្នកភៀសខ្លួនរស់នៅក្នុងជំរំនោះដែរហើយក្រោយមកលោកក៏បានពឹងពាក់មិត្តភ័ក្តិនិងចាស់ទុំនៅក្នុងជំរំនោះចូលស្ដីដណ្ដឹងនាងចន្ទធូរៀបការតាមប្រពៃណីនៅឆ្នាំ1981នោះហើយស្នេហាទី2នេះបានធ្វើឲ្យលោករស់នៅយ៉ាងកក់ក្ដៅពោពេញទៅដោយភាពផ្អែមល្ហែមគ្រប់ពេលវេលាលោកនិងភរិយាថ្មីរស់នៅក្នុងជំរំខាវីដាងរហូតដល់ដើមឆ្នាំ1983ទើបមានវាសនាត្រូវបានអង្គការសហប្រជាជាតិបញ្ជូនទៅរស់នៅឯសហរដ្ឋអាមេរិកពេលមកដល់អាមេរិកគ្រួសាររបស់លោកគ្មានមុខរបរអ្វីឡើយគឺរស់នៅក្រោមការជួយឧបត្ថម្ភពីរដ្ឋាភិបាលសហរដ្ឋអាមេរិកទាំងស្រុងប៉ុន្តែជីវភាពមិនបានធូរធារដោយការចង់បានទីដូច្នេះនៅពេលនោះលោកកែសរ៉ាត់ក៏បានយកជំនាញមួយទៀតមកប្រើ
ដែលលោកធ្លាប់ចេះតាំងពីនៅស្រុកកំណើតឯបាត់ដំបងម្លេះគឺជំនាញឆ្លាក់និងចាក់ពុំរូបអប្សរាឬអង្គរវត្តលោកមិនភ្លេចទេបើចិន្តាបងនៅដំណើរគ្នានោះដែរដល់គេដឹងថាលោកមានសម្លេងពីរោះដែលធ្លាប់ច្រៀងល្ខោនល្បីពេញទូទាំងជំរំខាវិដាងព្រមទាំងធ្លាប់ឡើងប្រឡងចម្រៀងសម័យនៅជំរំផងដែរនោះខាងផលិតកម្មថតចម្រៀងមួយឈ្មោះទីប្រណមដែលបង្កើតឡើងនៅអាមេរិកនាសម័យនោះក៏បានតាក់ទងលោកឲ្យមកច្រៀងថតកាសែតពេលនោះហើយដែលជាហេតុនាំមកគេបានស្គាល់ឈ្មោះលោកបន្តិចម្ដងបន្តិចម្ដងចាប់តាំងពីពេលនោះមកស្បាយប៉ុនលោកស្នេហ៍បងខំថែតាមមិនហ៊ានណាក្រោយមកទៀតលោកក៏បានជួបកវីដ៏ល្បីល្បាញម្នាក់កាលពីទសវត្សរ៍ទី60និងទី70ដែលធ្លាប់មានស្នាដៃជាច្រើននិពន្ធបទចម្រៀងឲ្យលោកស៊ីនស៊ីសមុទ្រនិងអ្នកចម្រៀងជើងចាស់ផ្សេងៗទៀតកាលពីសម័យនោះច្រៀងនោះគឺលោកម៉ាឡាពីដែលបានភៀសខ្លួនពីស្រុកខ្មែរទៅរស់នៅអាមេរិកដែរកាលពីឆ្នាំ1975នោះគ្រានោះដោយឃើញលោកកែសរ៉ាត់មានទឹកដមសម្លេងពីរោះហើយប្លែកពីសម្លេងអ្នកចម្រៀងនានាលោកម៉ាឡាពីក៏បាននិពន្ធបទចម្រៀងឲ្យលោកកែសរ៉ាត់ច្រៀងថតដាក់កាសែតជាច្រើនបទប៉ុន្តែក្នុងចំណោមបទចម្រៀងទាំងនោះបទដែលគេស្គាល់ហើយល្បីជាងគេរហូតមកដល់បច្ចុប្បន្ននេះគឺបទកូឡាបស្ទុកតុននិងអក្ខរាស៊ីមាសជាដើមឡាក់ហើយខ្លឹមសារចម្រៀងទាំងនេះសុទ្ធតែជាកម្រងរឿងស្នេហារបស់លោកម៉ាឡាពីផ្ទាល់នៅអាមេរិកក្នុងគ្រានោះគាត់ជួនថ្ងៃបន់សំតន់ណាមកដល់ភ្នែកខ្ញុំសន់តល់ហត់តល់ក៏ឡាប់មួយតអូនរំជូនពញញឹមរាក់ទាំងទៀងផងដឹងបដងមៀវញាក់ទាំងដៃកូនឡាប់ទៅតន់ឡោះគុណណាមិនឆាតដោយខែរាក់អាចព្រះអាចក៏ប្រាំងជើងព្រៃខំគង់ក្រពុំតាមរយៈស្នាដៃរបស់កវីសេកមាសរូបនេះក៏បានជំរុញឲ្យគេឈ្មោះលោកកែសរ៉ាត់កាន់តែល្បីសុះសាយក្នុងចំណោមពលរដ្ឋខ្មែរទាំងឡាយតាមបណ្ដារដ្ឋនានានៅអាមេរិកនោះហើយក្រុមហ៊ុនថតចម្រៀងនានាដូចជាផលិតកម្មបញ្ចពណ៌កងចាក់ទឹកនិងផលិតកម្មមយូរ៉ាជាដើមបានតាក់ទងលោកទៅថតចម្រៀងដាក់កាសែតលក់ជាបន្តបន្ទាប់ប៉ុន្តែយ៉ាងណាក៏ដោយតាមការស្រាវជ្រាវយើងឃើញថាគេឈ្មោះរបស់លោកកែសរ៉ាត់ល្បីល្បាញខ្លាំងមែនទែននៅអំឡុងឆ្នាំ1985ក្រោយពីដែលលោកបានរាប់អានបរិសម្នាក់ធ្វើជាបងធរនោះគឺលោកឆានឈូដែលមានកំណើតនៅខេត្តបាត់ដំបងដោយលោកដែរកាលនោះលោកឆានឈូបានបង្កើតផលិតកម្មថតចម្រៀងមួយដោយដាក់ឈ្មោះថាផលិតកម្មមយូរ៉ាហើយគឺនៅអំឡុងឆ្នាំ1985នោះឯងដែលបងធររបស់លោកម្នាក់នេះបាននិពន្ធចម្រៀងបែបបាសាក់មួយបទឲ្យលោកច្រៀងនោះគឺបទស្រណោះដីខ្មែរស្រណោះដីខ្មែរI'm not afraid of the dark.
ខ្ញុំស្នេហាអើយមានភ្លេចឡើយបើសិនបានរួមរួមគៀងកាគឺដោយសារចម្រៀងមួយបទនេះឯងដែលកាលនោះគេឈ្មោះរបស់លោកកៃសរ៉ាត់បានល្បីដល់កំពូលទាំងនៅអាមេរិកនិងនៅស្រុកខ្មែរព្រោះបទនេះលោកឆានឈួរបានសរសេររៀបរាប់អំពីការប្រព្រឹត្តគ្រួសារបងប្អូនកូនប្រពន្ធពិសេសគឺឃ្លាតស្រុកកំណើតក្រោយពីដែលរបបប៉ុលពតបានដួលរលំទៅហើយរស័តអណ្ដែតមករស់នៅស្រុកគីឯជើងមេឃម្ខាងនោះដោយសារជោគជ័យនៃកសិកម្មទី1នេះលោកឆានឈួរក៏បាននិពន្ធចម្រៀងផ្សេងៗទៀតឲ្យលោកកៃសរ៉ាត់ច្រៀងជាបន្តបន្ទាប់រួមមានដូចជាបាត់ចំណងដៃទឹកភ្នែកនេះឬកម្មខ្ញុំទំនួនជីវិតនិងពិសាដើមឆ្នាំជាដើមឡាក់ពិសាដើមឆ្នាំខ្មែរតែងចំណាំជួស្រែចំការគ្រានោះគេមើលឃើញថាគ្មានអ្នកចម្រៀងខ្មែរនៅអាមេរិកណាម្នាក់អាចប្រជែងគេឈ្មោះជាមួយលោកកៅសរ៉ាត់បានឡើយជាមួយគ្នានោះកាសែតចម្រៀងរបស់លោកដែលគេទិញយកមកលក់នៅស្រុកខ្មែរក៏បានធ្វើឲ្យគេឈ្មោះលោកកៅសរ៉ាត់បានដាច់ជាអ្នកចម្រៀងក្នុងស្រុកទាំងអស់ផងដែរហើយផលិតកម្មនានាដែលបង្កើតក្រោយក្រោយមកទៀតនៅឯទឹកដីអាមេរិកចាប់ពីពាក់កណ្ដាលទសវត្សឆ្នាំ1980មកបានសម្រុករកលោកកៅសរ៉ាត់ថតចម្រៀងឲ្យពួកគេគ្រប់គ្រប់គ្នាហើយបានញ៉ាំងឲ្យគេឈ្មោះរបស់លោកកាន់តែល្បីខ្លាំងឡើងខ្លាំងឡើងថែមទៀតកាយព្រឹកព្រះឆ្លងផុតដងព្រឹកព្រៃបងសឹមក្របីដឹកស្រីទៅស្រែដល់ឡែកនេះជាអំពីស្នេហាវិញនៅពេលដែលលោកកំពុងតែល្បីល្បាញមែនទែនក៏នាំឲ្យលោកខ្លាចទៅជាបរោះក្នុងក្តីស្រមៃរបស់នារីនារីជាច្រើនបើទោះបីជាដឹងថាលោកមានភរិយានិងកូនកូនទៅហើយក្តីប៉ុន្តែគឺព្រោះតែស្នេហាក្រៅឆាកនេះហើយដែលក្រោយមកនាំឲ្យលោកមានរឿងរ៉ាវរហូតដល់ជាប់ពន្ធនាគារម្ដងផងដែរគឺគ្រានោះលោកមានទំនាក់ទំនងស្នេហាជាមួយនារីអាមេរិកម្នាក់ដែលមិនទាន់គ្រប់អាយុ18ឆ្នាំនៅឡើយក្រោយមកនៅពេលដែលស្នេហានេះបែកធ្លាយម្ដាយរបស់នាងក៏បានប្តឹងលោកកែសរ៉ាត់ឡើងតុលាការហើយតុលាការក៏បានកាត់ទោសលោកដាក់គុកអស់ជាច្រើនខែដោយសារមានរឿងបែបនេះហើយទើបក្រោយពេលដែលលោកចេញពីពន្ធនាគារមកវិញលោកក៏បាននិពន្ធនឹងច្រៀងចម្រៀងមួយបទដែលមានចំណងជើងថាជាប់ទោសព្រោះស្នេហ៍ដែលយកតាមលំនាំបទភ្លេងចាស់របស់លោកស៊ីនស៊ីសមុទ្រគឺបទប្រាប់ភ្នំសំពើគាត់ហើយគុកស្នេហ៍បកប្រែរឿងខ្ញុំខំរៀងទីទុំបងមិនជាស្ដីខ្ញុំខ្វាន់ចិត្តស្មងស្មងចាញ់តល់ស្រីអាកម្មអត្រៃអត្រៃមេតាគិតកម្មកំណាចអ្នកកាចវៃម្លេះម៉ែស្រីបរទេសកលាហ៊ាខ្ញុំឆ្លងទឹកណេត្រាចំពុនគមាទីព្រមព្រៀងដូចចិត្តអូដំស្នេហាខ្ញុំរយាខ្ញុំហើយបងត្រូវហួហើយមកណៃជីវិតនិយាយអំពីអាជីពក្នុងសិល្បៈវិញក្រោយពីដាក់គេឈ្មោះល្បីល្បាញមែនទែនលោកកែសរ៉ាត់ក៏បែកគំនិតបង្កើតផលិតកម្មថតចម្រៀងដោយខ្លួនឯងដោយដាក់ឈ្មោះថាផលិតកម្មជួងសម្រិតដោយលើកយកបទចម្រៀងចំនួនដើមរបស់លោកស៊ីនស៊ីសមុទ្រមកច្រៀងឡើងវិញនិងច្រៀងបទចម្រៀងដែលនិពន្ធថ្មីដោយខ្លួនឯងផងតែភាគច្រើនលោកយកតាមលំនាំបទភ្លេងចាស់របស់លោកស៊ីនស៊ីសមុទ្រព្រោះលោកមិនចេះនិពន្ធបទភ្លេងទីប៉ុន្តែក៏មានបទចម្រៀងនិពន្ធភ្លេងថ្មីទំនុកច្រៀងថ្មីផងដែរដែលអ្នកនិពន្ធផ្សេងៗបាននិពន្ធឲ្យលោកច្រៀងហើយតាមការស្រាវជ្រាវចម្រៀងរបស់លោកកែសរ៉ាត់បានចេញច្រើនមែនទែនចាប់ពីឆ្នាំ1987និងឆ្នាំបន្តបន្ទាប់នោះហើយដោយសារជីវិតចម្រៀងនេះក៏នាំឲ្យជីវភាពរបស់លោកបានធូរធារជាងមុនច្រើន
ដែលនាំមកលោកមានឱកាសចូលមកលេងស្រុកខ្មែរជាញឹកញាប់ជាពិសេសនៅអំឡុងចុងទសវត្សរ៍ឆ្នាំ1980និងដើមទសវត្សរ៍ឆ្នាំ1990ថ្ងៃស្រុកធ្លាប់រស់សង្សារបងព្រៀតក៏យ៉ាងមករួមគ្នាប្រាំថ្ងៃទីគឺស្នាព្រៀតត្រង់ភាពគុំគ្លៀតនំការស្នាព្រៀតស្ទឹងនំការបាត់ដំបងភូមិកំណើតខ្ញុំក្នុងតូចមិនធំគប់តូចត្រីមុំសំឆ្ងាយតែឯងហើយចំពោះការមកលេងស្រុកខ្មែរនេះគឺក្នុងបំណងមកកំសាន្តប៉ុណ្ណោះប៉ុន្តែផលិតកម្មថតកុនមួយចំនួនដែលបានដឹងដំណឹងថាលោកមកលេងស្រុកខ្មែរហើយធ្លាប់ល្បីឈ្មោះលោកតាំងពីដើមមកនោះក៏នាំគ្នាអញ្ជើញលោកមកថតចម្រៀងដាក់ក្នុងខ្សែភាពយន្តឲ្យគេជាហោហែអនុងសារីគុំអរតៃនិយាយពីស្នេហាវិញក្រៅពីថតចម្រៀងឲ្យផលិតកម្មភាពយន្តនានាពេលនោះលោកកែសរ៉ាត់ក៏បានបង្កើតស្នេហាក្រៅឆាកខ្លះៗផងដែរពិសេសគឺស្នេហាជាមួយនារីម្នាក់ឈ្មោះដកម៉ៃហើយដល់ក្រោយមកលោកក៏បានយកកម្រងស្នេហានេះនិពន្ធចេញជាចម្រៀងដ៏ល្បីល្បាញមួយបទនោះគឺបទកញ្ញាដកម៉ៃបានជួបមកផាកញ្ញាដកម៉ៃសុបិនមួយថ្ងៃស្រមៃមួយជាតិមិនយល់សោះឬមួយក៏ស្រីមានស្នៀតចិត្តចង់ជួបទៀតដើម្បីឲ្យអស់ចិន្តាបងណាប់ជួបស្រីជាថ្មីម្ដងទៀតតែងខ្លួនយ៉ាងស្អាតជួបស្រស់កញ្ញាក្រោមដើមស្វាយនេះក្បែរមាត់ទន្លេសង្ឃឹមម្ល៉េះទេនឹកថាបានយល់ជាថ្មីម្លប់ស្វាយមាត់បាំងត្រឆឹងត្រឆេនៃយ៉ាងពីអត្តចរិតវិញលោកកែសរ៉ាត់ជាមនុស្សអៀនខ្មាស់ច្រើនដូចជាមនុស្សស្រីលោកមិនសូវចូលចិត្តបង្ហាញមុខឲ្យគេឯងស្គាល់ជាសាធារណៈទេអាចចំពោះការច្រៀងវិញគឺលោកច្រៀងបានតែក្នុងស្ទីឌីយោដែលបិទជិតមិនឲ្យគេឈរមើលឡើយតែអាចស្ដាប់ខាងក្រៅស្ទីឌីយោបានហើយបើសិនច្រៀងបាត់ឆ្លើយឆ្លងគឺត្រូវយកវាំងននបាំងកណ្ដាលមិនឲ្យអ្នកចម្រៀងស្រីមើលលោកឃើញទើបលោកច្រៀងកើតបើមិនដូច្នេះទេគឺលោកច្រៀងខុសភ្លេងខុសទំនុកទៅមុខមិនរួចឡើយហើយបាននិយាយអំពីការឡើងច្រៀងលើឆាកតន្ត្រីវិញគឺលោកតែងតែបដិសេធជានិច្ចព្រោះកាលណាមានមនុស្សច្រើនកុះកឈរមើលនិងស្ដាប់ច្រើនពិសេសមានសម្លេងហ៊ូកញ្ជ្រៀវផងនោះគឺលោកច្រៀងកាន់តែពិបាកលឺកន្លែងណាទាំងអស់ដោយសារមូលហេតុទាំងនេះហើយទើបគេកម្រឃើញលោកច្រៀងតាមឆាកតន្ត្រីប្រគំខាងក្រៅណាស់គឺទាល់តែករណីចាំបាច់ឬពិធីសំខាន់បំផុតទើបលោកព្រមឡើងច្រៀងទាំងទឹះទាល់មែនទែនខ្លាចណាស់ក្រែងប៉ះចិនស្រីចុងស្រលឡើយបងអំពុលជាច្រើនមកហើយខណៈគេឈ្មោះកំពុងតែល្បីល្បាញដល់កំពូលនៅអំឡុងចុងទសវត្សរ៍ឆ្នាំ1980និងនៅដើមទសវត្សរ៍ឆ្នាំ1990នោះលោកកែសរ៉ាត់ក៏បានឆ្លងជំងឺដ៏កាចសាហាវមួយដែលរហូតមកដល់ថ្ងៃនេះពុំទាន់មានឱសថណាអាចព្យាបាលបាននៅឡើយនោះគឺជំងឺមហារីកថ្លើមប្រភេទ B ហើយការឆ្លងជំងឺនេះគឺគ្រាដល់លោកម្លេងស្រុកខ្មែរនោះឯងហើយតែងតែមានគេអញ្ជើញលោកទៅទទួលទានអាហារនិងភេសជ្ជៈនោះតែម្ដងពេលនោះក្រុមគ្រួសាររបស់លោកព្រមទាំងលោកឆានឈួរជាបងធំផងបាននាំលោកទៅមន្ទីរពេទ្យសម្រាប់ព្យាបាលហើយគ្រានោះគ្រូពេទ្យមានគម្រោងវះកាត់បដូរថ្លើមឲ្យលោកដែរតែលោកខ្លាចព្រោះមិនហ៊ានប្រថុយណាមួយមិនដាច់ឆ្លងកាត់ការវះកាត់ធ្ងន់ធ្ងរបែបនេះដូច្នេះពេលនោះលោកក៏បានលួចរត់ចេញពីមន្ទីរពេទ្យប៉ុន្តែក្រោយមកលោកក៏បានសម្រេចថានឹងព្រមទៅពេទ្យវះកាត់បដូរថ្លើមចេញប៉ុន្តែពេលនោះស្រាប់តែពេទ្យលែងទៅទូលវិញព្រោះហួសពេលទៅហើយណាមួយក៏ព្រោះតែកំហុសរបស់លោកដែលលួចរត់ចេញពីមន្ទីរពេទ្យតាំងពីមុននោះផងពេលនោះលួយកាក់ក៏ព្យាបាលជំងឺស្ទើរអស់ពីខ្លួនឯគ្រូពេទ្យក៏មិនទទួលវះកាត់ទៀតធ្វើឲ្យអ្វីៗឈានទៅដល់ភាពអស់សង្ឃឹមលោកត្រូវបានគ្រូសានាំមកសម្រាកនៅផ្ទះវិញទាំងសោកស្ដាយព
េលនោះក្រៅពីថ្នាំពេទ្យលេបពញាជីវិតមន្តហាសនអ្នកស្រីចន្ទធូភរិយារបស់លោកក៏បានរកថ្នាំខ្មែរបុរាណមកឲ្យស្វាមីរូបនេះផឹកផ្សំផងដែរតែដូចយើងដឹងហើយថាជំងឺថ្លើមប្រភេទ B គ្មានពេទ្យទេវតាឬឱសថមុខវិធានណាអាចសង្គ្រោះបានឡើយក្រោយមកជំងឺនេះក៏វិវត្តទៅជាមហារីកថ្លើមធ្ងន់ធ្ងរនិងមានក្បាលពោះធំហើយដែលខ្មែរយើងនិយមហៅថាជំងឺទាយទឹកនោះទាយទឹកដែលកើតពីជំងឺមហារីកថ្លើមប្រភេទ B ទីបំផុតនៅថ្ងៃទី5ខែកញ្ញាឆ្នាំ1991ម្ចាស់បុត្រស្រណោះដីខ្មែរដ៏អភ័ព្វនេះក៏បានលាចាកលោកទៅក្នុងវ័យ36ឆ្នាំដោយបន្សល់ទុកនៅភរិយាមេម៉ាយនិងកូនកូនចំនួន3នាក់ខ្ញុំប្រាថ្នាតែកាយតែចិត្តចាំនៅស្អប់រឿងស្រីនៅក្នុងលោកាមរណភាពរបស់អ្នកចម្រៀងស្គៀមខ្លារូបនេះពេលនោះក៏ត្រូវបានវិទ្យុសម្លេងសហរដ្ឋអាមេរិក VOAផ្សាយឲ្យដឹងភ្លាមផងដែរពីអាមេរិកមកហើយដែលបានធ្វើឲ្យកក់ក្រៅក្នុងមជ្ឈដ្ឋានពលរដ្ឋខ្មែរទូទៅទាំងនៅអាមេរិកនិងអ្នកនៅក្នុងប្រទេសកម្ពុជាព្រោះសម្លេងរបស់លោកបានដាក់ជាប់ក្នុងចិត្តប្រជាពលរដ្ឋគ្រប់គ្នាពិសេសគឺអ្នកដែលស្រឡាញ់ចម្រៀងរបស់លោកអោអោអិនព្រំដែរមានចេស្ដាបាទនេះគឺជាប្រវត្តិសង្ខេបដ៏ជក់ចិត្តរបស់លោកឈុំតេសហៅកែវសារ៉ាត់បាទហើយចុងក្រោយនេះមុននឹងគ្រប់លាលោកអ្នកស្ដាប់ខ្ញុំបាទក៏សូមផ្ញើចម្រៀងដ៏ល្បីរបស់លោកកែវសារ៉ាត់មួយបទជាចំណងដៃចំពោះការតាមដានស្ដាប់របស់អ្នកទាំងអស់គ្នាបទនេះមានចំណងជើងថាស្នេហ៍កម្មឆ្លងដែនហើយថ្ងៃស្អែកខ្ញុំបាទស៊ីងតារានឹងនាំយកប្រវត្តិសិល្បៈកររៀមច្បងយើងមកអធិប្បាយជូនជាបន្តទៀតសូមអរគុណព្រឹកសាវាសនាកំសត់ណាងអូនដៃមកខាងអោបស្រីដៃមកខាងបងបីកូនខ្លួនវេទនាស្ទើរជីវិតសូន្យតើអូនមានចាំបានទេដោយគុំក្បាលស៊ីក្បត់ថិនទ្រូងបងចុកឈាមគ្មានឡាឆ្ងាញ់យ៉ាងណាទៅដងកើច្រមជុនទៀតគេមិននឹកស្មានថាមានទេតែរីព្រោះស្រីតនណាចាំសាមានលោបលួចបាកោសវណ្ណឲ្យព្រៀងគួររួមកាយាឃើញច្បាស់នឹងភ្នែកស្រីប្រឹងប្រកែកនំសាចំណងស្នេហ៍យើងកំព្រៀងបាស្រ័យក្បត់បំពេញណាយមកចៅក្រមត្រីខំបំពេញដោះសាចោលព្រមម្ចាស់រៃអត់ពេញពីតនកម្មបានហើយចុះបងលីពុំមានណាយសុខសាន្តលាស្រីចិត្តចាកទេរឆានកល្យានបងសោមជូនបThank you.
กลูกมาสาวสวรรค์ออยเปลี่ยนคุณร่วมกายางือจมั่นนั่งปะแนใจปรังประกายต้องสาจำนองสนายยืนกองเปลี่ยนที่ว่าสลายขอดบอมเปียนเจ้ากระอมใครคอมบอมเปลยต่อสาเจ้าพรมจาเรยพอดเพยปีตอนกรรมบานนายจงน้องลีปุ่มเหียดและลายสกสานเลียเสยจัดยาเตรชานอลยานบองซ้อมยุ่งก่อน